ចាសសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ Channel YouTube MTT នៅពេលនេះផងដែរខ្ញុំសូមលើកយកនៅព័ត៌មានចាសសិល្បៈចាសតារាអន្តរជាតិចាសគឺសិលនាគូមេមិនត្រឹមតែស្អាតចាសសិលនាថែមទៅមានទេពកោសលច្រើនក្នុងខ្លួនដែលអ្នកមិនដែលដឹងប្រិមិត្តប្រកាសជាធ្លាប់បានលឺពីភាពល្បីល្បាញរបស់តារាស្រីដ៏ល្បីរបស់អាមេរិកសិលនាគូមេសដែលត្រូវជាអតីតគូស្នេហ៍របស់ Justin Bieber ដែលជាតារាប្រុសដ៏មានកេរ្តិ៍ឈ្មោះក្នុងវិស័យនេះមិនចាញ់គ្នាប៉ុន្មានគួរបញ្ជាក់ផងដែរថាតារាចម្រៀងស្រីដ៏ស្រស់ស្អាតរូបនេះមិនត្រឹមតែមានទេពកោសល្យលើផ្នែកច្រៀងប៉ុណ្ណោះទេជាស្ដែងការពីពេលថ្មីៗកន្លងទៅនេះក្រុមអ្នកគាំទ្រទើបតែបានបើកបង្ហាញពីទេពកោសល្យជាច្រើនយ៉ាងរបស់នាងផងដែរបើចង់ជ្រាបច្បាស់ថាតារាស្រីវ័យ26ឆ្នាំរូបនេះមានសមត្ថភាពអាចធ្វើអ្វីបានខ្លះក្រៅពីច្រៀងនោះចាសចង់សុំតំដានទាំងអស់គ្នាចាសទី1គឺសិលីណាសម្ដែងខ្សែភាពយន្តបានយ៉ាងល្អហើយនាងបានសម្ដែងរឿងច្រើនទី2គឺធ្លាប់ជាអ្នកដឹកនាំរឿងផងដែរទី3នាងក៏អាចបញ្ចូលសំឡេងក្នុងខ្សែភាពយន្តទី4សិលីណាតែងជាអ្នកចាលេងម៉ូដសម្លៀកបំពាក់ដោយខ្លួនឯងទី5ក្រុមហ៊ុនជាច្រើនចង់បានសិលីណាថតពាណិជ្ជកម្មនៅពេលថតចប់ពួកគេតែងនិយាយថានាងពិតជាឆ្លាតក្នុងការថតពាណិជ្ជកម្មដោយមិនបង្វឹកឬណែនាំអ្វីច្រើន6ភាគច្រើនបទចម្រៀងរបស់សិលីណានាងតែងបង្កើតក្បាច់រាំដោយខ្លួនឯង7បទខ្លះនាងជាអ្នកសរសេរទំនុកច្រៀងដោយខ្លួនឯងផងដែរ8សិលីណាអាចរាំរបាំបានយ៉ាងល្អ9សិលីណាអាចលេងឧបករណ៍តន្ត្រីបានដូចជាហ្គីតាស្យ៉ាណូនិងស្គរជាដើមទី10សិលីណាគូមេសជាតារាចម្រៀងជនជាតិអាមេរិកនាងអាចនិយាយភាសាអង់គ្លេសនិងអេស្ប៉ាញបានយ៉ាងល្អ